ទស្សនជនជាទីមេត្រីរដ្ឋមន្ត្រីការបរទេសអង់គ្លេសបានចាត់ទុកថារុស្ស៊ីគឺជាប្រទេសមួយដែលកំពុងបង្កការគំរាមកំហែងយ៉ាងខ្លាំងបំផុតចំពោះអង្គការ NATO ខណៈដែលអង្គការប្លុកមួយនេះកំពុងតែបង្កើនវត្តមានយោធានិងការធ្វើសមយុទ្ធនៅតាមបណ្ដាប្រទេសអឺរ៉ុបខាងកើតដែលមានព្រំដែនជាប់ជាមួយរុស្ស៊ីរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Ben Wallace បានចាត់ទុកថារុស្ស៊ីគឺជាការគំរាមកំហែងយ៉ាងពិតប្រាកដចំពោះ NATO ខណៈប្លុកអង្គការមួយនេះកំពុងបង្កើនវត្តមានយោធានិងការធ្វើសមយុទ្ធនៅតាមបណ្ដាប្រទេសអឺរ៉ុបខាងកើតដែលមានព្រំដែនជាប់ជាមួយរុស្ស៊ីនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Sputnik នៅរុស្ស៊ីថ្ងៃសុក្រទី29ខែវិច្ឆិកាឆ្នាំ2019លោក Ben Wallace ធ្វើការកាត់សម្គាល់ខាងលើឆ្លើយតបទៅនឹងសំណួរពាក់ព័ន្ធទៅនីតិបច្ចុប្បន្នរបស់ NATO នៅឯវិទ្យាស្ថាន Joint Royal Institute នៅថ្ងៃប្រហ័សសប្តាហ៍នេះថ្លែងនាឱកាសនោះលោក Valent បានគូបញ្ជាក់ដូចនេះថារុស្ស៊ីគឺជាការគំរាមកំហែងមួយយ៉ាងពិតប្រាកដសម្រាប់អង្គការ NATO ហើយពួកគេបាននឹងកំពុងប្រើប្រាស់ស្ថានភាពរបស់អ៊ុយក្រែននិងឥទ្ធិពលរបស់ខ្លួនដើម្បីធ្វើតេស្តការបដិញ្ញាចិត្តរបស់ពួកយើងដូច្នេះយើងទាំងអស់គ្នាគួរតែយល់ថានេះគឺជាការគំរាមកំហែងនិងចាំបាច់បង្កើនការទំនាក់ទំនងគ្នាឲ្យកាន់តែល្អប្រសើរឡើងគួរជំរាបថាបើតាមលោកប្រមុខការពារជាតិអង់គ្លេសមិនជួបបាយមួយគត់ដែលអាចដោះស្រាយបានឬប្រឈមមុខនឹងការគំរាមកំហែងពីសំណាក់ទីក្រុងមូស្គូនោះគឺកិច្ចសហប្រតិបត្តិការអន្តរជាតិជាមួយ NATO ព្រមទាំងទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ Five Eyes ក្នុងនោះរួមមានអូស្ត្រាលីកាណាដានូវែលសេឡង់សហរដ្ឋអាមេរិកនិងអង់គ្លេសរួមទាំងសហភាពអឺរ៉ុប